កម្មវិធីព័ត៌មានកំសាន្ត Update Today សូមស្វាគមន៍ប្អូនប្រុសតែម្នាក់គត់របស់រ៉េតសារីតាត្រៀមសម្ដែងល្បុក្កតោនៅក្នុងថ្ងៃបើកព្រឹត្តិការណ៍ស៊ីហ្គេមក្បាច់គុនល្បុក្កតោគឺជាក្បាច់គុនបុរាណខ្មែរមួយដែលមានវ័យចំណាស់និងត្រូវបានចុះបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020ហើយថ្មីៗនេះគឺមានការចាប់អារម្មណ៍ទៅនឹងកីឡាករគុនល្បុក្កតោដ៏ល្បីឈ្មោះម្នាក់ដែលមានរូបរាងសង្ហាអង្អាចនិងសមជាបុរាណខ្មែរនោះគឺលោករ៉េតសូប៊ីថាន់គឺជាប្អូនប្រុសបង្កើតតែម្នាក់គត់របស់កញ្ញារ៉េតសារីតា Miss Universe Cambodia ឆ្នាំ2020នៅក្នុងចំណោមបងប្អូនបង្កើតចំនួន4នាក់ស្រី3នាក់និងប្រុសតែម្នាក់គត់នេះឯងលោករ៉េតសូប៊ីថាន់នឹងត្រៀមសម្ដែងនៅក្បាច់គុនល្បុក្កតោខ្មែរដ៏អស្ចារ្យនៅលើឆាកនៃថ្ងៃបើកព្រឹត្តិការណ៍ SEA Games លើកទី32និង ASEAN Para Games លើកទី12ដែលជាព្រឹត្តិការណ៍កីឡាប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជានៅថ្ងៃទី5ខែឧសភាឆ្នាំ2023ខាងមុខនេះសូមជម្រាបជូនថាលោករ៉េតសូប៊ីថាន់ក្រៅពីផ្នែកកីឡាលោកក៏មានដងសិល្បៈមិនចាញ់បងស្រីប៉ុន្មានដែរលោកគឺជាតារាសម្ដែងម្នាក់ដែលអាចសម្ដែងបានជាប្រភេទរឿង Action ជាច្រើនហើយលោកក៏ធ្លាប់សម្ដែងនៅក្នុងភាពយន្តជាច្រើនដែលមានដូចជារឿងអូក្រិតជននិងរឿង The Flake ជាដើមដោយសារតែឈុតឆាកវាយតប់ឬក៏ឈុតប្រយុទ្ធមិនសូវជាឧបសគ្គសម្រាប់លោកឡើយព្រោះជំនាញនេះគឺជាជំនាញរបស់លោកស្រាប់ដែលលោកគឺជាកីឡាករផងនិងជាតារាសម្ដែងបែបប្រភេទ Action ផងបើទោះបីជាលោកធ្លាប់ប្រឡូកនៅក្នុងការសម្ដែងច្រើនក៏ពិតមែនក៏ប៉ុន្តែមហាជនភាគច្រើនមិនធ្លាប់បានដឹងឡើយថាលោកជាតារាសម្ដែងក្បាច់គុនម្នាក់នេះគឺជាប្អូនប្រុសបង្កើតរបស់កញ្ញារ៉េតសារីតាហើយក៏ឡោមមកលោកក៏ធ្លាប់បង្ហាញខ្លួននៅក្នុងព្រឹត្តិការណ៍ថ្នាក់ជាតិធំៗជាច្រើនផងដែរកូនសណោះដែលមានជំនាញផ្នែកសង្គ្រោះមនុស្សត្រូវបានប្រកាសតែងតាំងក្នុងមុខតំណែងជាផ្លូវការនៅថ្ងៃម្សិលមិញនេះកងទ័ពមិចសិចបានប្រកាសទទួលស្វាគមន៍នៅកូនសណោះផ្នែកសង្គ្រោះមួយក្បាលជាផ្លូវការដែលជាអំណោយរបស់ប្រទេសទូគីកូនសណោះពូជដែលមានឈ្មោះថា Sherman Surprise អាយុ3ខែគឺឈ្មោះ Arcadas និងក្លាយជាសមាជិកក្រុមសណោះសង្គ្រោះដ៏ល្បីល្បាញមួយរបស់មិចសិចដែលមានឯកទេសជួយស្វែងរកជនរងគ្រោះដែលគ្រោះរំជួយដីរួមនឹងគ្រោះធម្មជាតិផ្សេងៗទៀតជាច្រើនលោក Villegas មេបញ្ជាការក្រុមសណោះសង្គ្រោះបានឲ្យដឹងថា Arcadas នឹងទទួលការបង្រឹកដ៏ពិសេសហើយនឹងធ្វើឯកទេសសង្គ្រោះកាន់តែអស្ចារ្យដើម្បីបន្តការងារពីសណោះ Proteo ដែលបានងាប់នៅពេលដែលកំពុងបំពេញបេសកកម្មសង្គ្រោះមនុស្សក្នុងគ្រោះរំជួយដីរវាងប្រទេសមិចសិចនិងស៊ីរីសូមរំលឹកថាការពីអំឡុងខែកុម្ភៈឆ្នាំ2023កន្លងទៅនេះប្រជាជនតំបន់ព្រំដែនមិចសិចនិងស៊ីរីបានរងគ្រោះដោយសារតែគ្រោះរំជួយដីដ៏អាក្រក់បំផុតនិងបានសម្លាប់មនុស្សរាប់ម៉ឺននាក់តារារ៉េបដ៏ល្បីឈ្មោះ Drake ប្រកាសលក់វិមានប្រណិតតម្លៃ88,000,000 ដុល្លារថ្មីៗនេះតារាចម្រៀងរ៉េបវ័យក្មេងដ្រាកេប្រកាសលក់វិមានដ៏ប្រណិតដែលមានផ្ទៃដីជាង 25,000 ហ្វីតការ៉េដែលមានតម្លៃ 880,000 ដុល្លារសហរដ្ឋអាមេរិកវិមានអស្កឹមស្កាយនេះស្ថិតនៅក្នុងសង្កាត់ Beverly Crest នៅក្នុងទីក្រុង Los Angeles ការដាក់លក់អចលនទ្រព្យដ៏មានតម្លៃបែបនេះដោយសារតែទីធ្លានៃទីតាំងគឺមានទំហំធំល្បឹងល្បើយក្នុងនោះគឺបន្ទប់គេងមានចំនួន10និងបន្ទប់ទឹក22ទីលានវាយកូនបាល់អាងហែលទឹកសួនបន្លែបណ្ណាល័យបន្ទប់បញ្ចាំងភាពយន្តបន្ទប់លេងហ្គេមកន្លែងផ្ទុករថយន្តបាន11គ្រឿងបើយោងតាមការចុះផ្សាយពី MSN តារារ៉េបត្រាគេគឺមានវិមានដ៏ប្រណីតនេះកាលពីមួយឆ្នាំមុននៅក្នុងតម្លៃ75,000,000 ដុល្លារដែលម្ចាស់ទីតាំងមុនគឺជាតារាចម្រៀង Robbie Williams លោកបានទិញនៅទីតាំងនេះកាលពីឆ្នាំ2015ក្នុងតម្លៃ32.7,000,000 ដុល្លារអាមេរិកតើតើទៅនឹងការសម្រេចលក់អចលនទ្រព្យខាងលើដោយសារតែតារាចម្រៀងត្រាគេគឺមានទ្រព្យសម្បត្តិច្រើនចង់លក់មួយចំនួនគណៈដែលបច្ចុប្បន្នខ្លួនមានញឹកច្រើននៅក្នុងវិស័យកំសាន្តគ្មានពេលគ្រប់គ្រាន់ទៅកំសាន្តក៏សម្រេចដាក់លក់ក្នុងតម្លៃនេះតែម្ដងសូម
ជាក់ថាត្រាគីគឺជាតារាចម្រៀង rap ដែលតែងតែលើកស្ទួយវប្បធម៌នៅក្នុងប្រទេសតាមរយៈអត្តន័យនៃការតែងនិពន្ធហើយក៏ជាតារាម្នាក់ដែលឈរជើងលើវិស័យ rap ប្រមាណជា22ឆ្នាំដែលរក្សាបាននូវប្រជាប្រិយភាពនិងការគាំទ្រពីទស្សនិកជនបានយ៉ាងល្អសូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today